លោកណែនជាទីមេត្រីយប់នេះយើងស្វែងយល់ពីបរិយាកាសនយោបាយរបស់រុស្ស៊ីក្រោយលោក Vladimir Putin បានឈ្នះឆ្នោតភ្លុកទៅភ្លុកដីនិងអឥទ្ធិពលនៃរបបដឹកនាំរបស់លោកទៅលើសន្តិសុខសង្គមនិងសេដ្ឋកិច្ចជាតិយើងជួបជាមួយសារ៉ាត់ជាអ្នកឆ្ល lãi ឆ្លងព័ត៌មានរបស់យើងសារ៉ាត់ប្រទេសមួយចំនួនបាននិយាយថាលោក Putin ជាប់ឆ្នោតក្រោមសម្라이តអយុតិធរអយុតិធរដែលថាពួកគេមួយឃើញថាការបោះឆ្នោតនោះគ្មានអ្នកប្រឆាំងសំខាន់ប៉ិទ្ធប្រកាស អ្នកប្រចាំងក្លះបានឆ្លັບយ៉ាងអាគម្បាំងក្លះទៀតត្រូវជាប់គុកនិងក្លះត្រូវនិរទេសខ្លួនតើមានការរងខើឬក៏សេចក្តីថ្លែងការណ៍របស់ថមណាមួយពីអង្គការឬក៏អង្គភាពសកលឬក៏ភ្នាក់ងារអង្គការបោះឆ្នោតអន្តរជាតិទេដែលតតងទៅនឹងភៀបស្របច្បាប់និងដំណလာភៀបនៃដំណើរការបោះឆ្នោតនៅរុស្ស៊ីសុធិយាមិនមានការអង្គេតឬក៏របាយការណ៍ផ្លូវការណាមួយតតងទៅនឹងដំណလာភៀបនៃដំណើរការបោះឆ្នោតនៅរុស្ស៊ីនៅឡើយទេបន្តរពិននេះ តែដូចជាធៀបបានលើកឡើងច័យជំនះរបស់លោកពូទីនគឺมันអាចបិទបាំងសម្ raiz អយុត្តិធម៌ដែលរាយការណ៍ដោយទីភ្នាក់ងារសាព័ត៌មាននៅជុំវិញពិភពលោកនោះទេជាពិសេសគឺទូរទស្សន៍ CNN, AFP, Reuters, អាចា Zara ជាដើម។សាព័ត៌មានទាំងនេះបានចឹងខ្សែខាក ਾਬ ោឆ្នោតរបស់លោកពូទីនគឺជាក ਾਬ ោឆ្នោតដោយគ្មានបែកជនប្រជាជនប្រឆាំងបិទប្រកាស។ អាមេរិកអាលម៉ង់ចក្រភពអង់គ្លេសនិងប្រទេសមួយចំនួនទៀតប្រមទាំងមានឥទ្ធិពលនៅអឺរ៉ុបបាននិយាយថាការបោះឆ្នោតនៅរុស្ស៊ីនេះមិនសេរីឬក៏យុត្តិធម៌នោះទេបាននិយាយអំពីអង្គការអន្តរជាតិវិញ្ញាសាធិ មន្ត្រីជាន់ខ្ពស់របស់អង្គការសហប្រជាជាតិហើយកាត់ថា UN បានចាប់ប្រកាសថាជាការបោះឆ្នោតមិនស្របច្បាប់នេះបានតាមគេហទំព័រ UN News ក៏ប៉ុន្តែអង្គការសហប្រតិបត្តិការអន្តរជាតិសៀងហៃដែលហៅកាត់ថា SCO និងអង្គការអន្តររដ្ឋាភិបាលនៅតំបន់ Eurasia ដែលហៅកាត់ថា CIS បានអបអរសាទរនឹងជ័យជំនះរបស់លោកពូទីន។ ក៏ប៉ុន្តែសំណួរសួរថាតើលោកពូទីនខ្វល់ខ្វាយនឹងការចប់ផ្សាយនិងការរឹបគុនទាំងនេះដែរឬទេគឺអត់ទេនៅក្នុងសនត្រកថាក្រៅចៃជំនះនៅឯទីក្រុងមូស្គូកាលពីថ្ងៃច័ន្ទលោកពូទីនបានផ្ញើសារទៅកាន់ប្រទេសលោកខាងលិចឲ្យត្រៀមខ្លួនតតាំងជាមួយលោកក្នុងពេលជាច្រើនឆ្នាំទៅមុខទៀតតន្ទឹមនឹងនោះក៏មានបណ្ដាប្រទេសមួយចំនួនបានចេញមកគ្រប់ត្រួតដែរមានដូចជាប្រទេសចិន អ៊ីរ៉ង់កូរ៉េខាងជើងអេស៊ីបអាម៉ានីកាត់តារ៉ាប៊ីសាអូឌីតចាដាប្រធានត្បៃចិនលោកស៊ីជីនពីងបានអបអរសាទរចំពោះលោកវ្លាឌីមៀពូទីនហើយលោកថារុស្ស៊ីនឹងសម្ដែងបាននៅសមត្ថភាពកាន់តែច្រើននៅក្នុងការអភិវឌ្ឍនិងការកសាងជាតិក្រមការដឹកនាំរបស់លោកពូទីនលោកស៊ីបញ្ជាក់ថាប្រទេសចិនត្រៀមខ្លួនរួចស្រេចដើម្បីរក្សាទំនាក់ទំនងជិតស្និទ្ធជាមួយនឹងរុស្ស៊ីក្នុងនាមជាដៃគូយុទ្ធសាស្ត្រគ្រប់ច្រងជ្រោយនេះបើតាមទីប្រកាសព័ត៌មាន CGTN សារ៉ាត់ជឿមួយនឹងលោកពូទីនទន្ទួលបានមួយអាណត្តិទៀតដែលអាចឲ្យលោកកាន់តំណែងរហូតដល់ឆ្នាំ2030ឬក៏អាចយូរជាងនេះផងសារ៉ាត់បានថារុស្ស៊ីឡេងមានច្បាប់កំណត់អាណត្តិប្រធានាធិបតីឲ្យតើមានការរំពឹងទុកអ្វីខ្លះពីការដឹកនាំរបស់លោកហើយនឹងផលប៉ះពាល់ចំពោះសេដ្ឋកិច្ចនិងស្ថិរភាពក្នុងតំបន់តើពិភពលោកនឹងកាន់តែតានតឹងឬក៏យ៉ាងណានេះជាសំណួរសំខាន់សុធាក្រោយពេលដែលលោក និងថាលោកឈ្នះការបោះឆ្នោតធ្លាប់លោកពូទីនបានប្រកាសថាលោកនឹងប្រឆាអន្តរជាតិលើប្រតិបត្តិការយោធាពិសេសររបស់រុស្ស៊ីនៅអ៊ុយក្រែននិងពង្រឹងយោធារុស្ស៊ីដើម្បីប្រយុទ្ធរហូតដល់ទីបញ្ចប់ករណីនេះហើយនាំមានការប្រួយបារម្ភថាសង្គ្រាមអនឡាញនេះបន្តជាអន្តរពលយ៉ាងខ្លាំងដល់សន្តិភាពពិភពលោកលោកពូទីននិយាយដោយមោទនភាពថាលទ្ធផលបោះឆ្នោតនេះគឺជាសញ្ញាបញ្ជាក់ច្បាស់ថា រុស្ស៊ីដ៏អង្អាចនឹងអាចបន្តតតលជាមួយនឹងលោកខាំងលិចមិនថាក្នុងរូបភាពសង្គ្រាមឬក៏យ៉ាងណានោះទេក្នុងរយៈពេលរាប់ឆ្នាំទៅមុខទៀតសុធិយលោកពូទីនថែមទាំងអះអាងថាចំនួនរុស្ស៊ី NATO គ្រាន់តែជាជំហានមួយឆ្ពោះទៅរកសង្គ្រាមលោកលើកទី3នេះបើតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន the times of andea កាលពីថ្ងៃទី18ខែមីនាសុធាដូច្នេះចំពោះស្ថានភាពភូមិសាស្ត្រនយោបាយតំណងជាមិនស្រាក់ស្រាននោះទេ ជុំពួរបញ្ហាសេដ្ឋកិច្ចវិញរុស្ស៊ីខ្លួនឯងបន្តរងការដាក់ទណ្ឌកម្មកាន់តែធ្ងន់ធ្ងរបន្ថែមទៀតពីលោកខាងលិចត្បិតអីថ្មីថ្មីនេះទាំងអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួននៅអឺរ៉ុបទើបតែបានសម្រេចដាក់ទណ្ឌកម្មបន្ថែមទៀតលើរុស្ស៊ីជុំវិញការស្ឡັບមេរជំនុំប្រជាឆាំងដល់មិត្តអធិពលនៅរុស្ស៊ីគឺលោកណាវវ៉ាន់ឌី ថ <Net> ្មីៗនេះរដ្ឋមន្ត្រីវរតនាគីអាមេរិកថែមទាំងបានជំរុញឲ្យបណ្ដាប្រទេសដែលបងកក់ទ្រពសម្បត្តិរបស់រុស្ស៊ីនៅក្រៅប្រទេសបង្វែរយកមកជួយអ៊ុយក្រែន តបតូរនឹងរុស្ស៊ីទៀតផងករណីនេះប្រកាសណាស់ថាវាប៉ះពាល់សេដ្ឋកិច្ចរបស់រុស្ស៊ីក៏ប៉ុន្តែប៉ះពាល់កម្រិតណាទំងំប៉ុណ្ណាពុំមានរបាយការណ៍ផ្លូវការជាសាធារណៈនោះទេលោកពូទីនធ្លាប់បានទទួលស្គាល់ថារុស្ស៊ីកំពុងឆ្លងកាត់រយៈពេតដ៏លំបាកដែលកំពុងប្រឈមមុខនឹងបញ្ហាស្ទើរតែគ្រប់វិស័យលោកបានជំរុញឲ្យប្រជាជនរុស្ស៊ីបន្តរួមរស់គ្នានិងមានទំនុកចិត្តលើខ្លួនឯងដើម្បីជំនះនូវបញ្ហាប្រឈមទាំងនេះ ក៏ប៉ុន្តែយ៉ាងណាមហាសន្ធិយារុស្ស៊ីក៏នៅតែមានចិននិងឥណ្ឌាដែលបន្តធ្វើប្រជាកម្មជាតិធម្មតាជាពិសេសគឺពាក់ព័ន្ធទៅនឹងព្រេងក៏ដូចជាតំណែងពាក់ព័ន្ធទៅនឹងអាហាររបស់រុស្ស៊ីចាប់ សរ atnumber ផលបះពាល់នេះមិនមែនកើតមានឡើងតែទៅលើប្រទេសជាសម័យទេមានអ្នកថាមិនមែនតែលើរុស្ស៊ីទេតែវាជះឥទ្ធិពលទៅលើសេដ្ឋកិច្ចនៅក្នុងតំបន់ផងដែរយោងតាមផ្នែកអក្សរសារជាលដោយ Inside ដែលមានមូលដ្ឋាននៅកោះមែលតាណេនៃអឺរ៉ុបភាគខាងត្បូងនិងមជ្ឈមណ្ឌលសម្រាប់សន្តិសុខអាមេរិកបានបញ្បង្ហាញថានៅទូទាំងពិភពលោកមានការរំខានទៅលើការគ្រប់គ្រងទំនាញសារ៉ាត់ហើយមានការកើនឡើងទៅលើដំឡៃទំនាញទាំងអស់នោះដែលនាំឲ្យមានអតិភរណារណាខ្ពស់និងប៉ះពាល់ទៅដល់កំណើនសេដ្ឋកិច្ចទូទាំងពិភពលោកតែម្ដង Menhausia <inaudible> សាធារណរដ្ឋម៉ូខណៈដែលរុស្ស៊ីឯកោខាងផ្នែកសេដ្ឋកិច្ចក៏វាមានឥទ្ធិពលខ្លាំងផងដែរលើទីផ្សារពិភពលោកស្ថានភាពបន្តវិវត្តទៅមុខជាមួយនឹងលោកពូទីនបន្តដឹកនាំអាចនឹងមានផលប៉ះពាល់រយៈពេលវែងជាពិសេសនៅក្នុងដំណាក់ធងអន្តរជាតិពាណិជ្ជកម្មនិងគោលនយោបាយសេដ្ឋកិច្ចជាដើម អញ្ចឹងស្រាប់ប្រសិនបើលោកពូទីនកាន់អំណាចទៅដល់ឆ្នាំ2030មែននោះโลกនឹងក្លាយទៅជាប្រធានាធិបតីកាន់អំណាចយូរជាងគេបំផុតនៅរុស្ស៊ីក្នុងរយៈពេល200ឆ្នាំមិនធម្មតាទេស្រាប់អញ្ចឹងតើโลกប្រហែលជាចិត្តសាសអវ័យខ្លះហើយតើមេដឹកនាំផ្សេងៗអាចរៀនបានអ្វីពីលោកពូទីននិងអ្វីដែលមេដឹកនាំផ្សេងទៀតមិនគួររៀន បាននីយសម្ពីយុត្តសាស្ត្រស្នះរបស់លោកពូទៀនសធាគឺការបងក្រាបសម្លេងប្រឆាំងគ្រប់កត្តាភាពទាំងអស់ចាស់ស្នែងការបោះឆ្នោតឆ្នាំ2024នេះត្រូវបានទីភ្នាក់ងារសារព័ត៌មាន CNN ចុះផ្សាយថាការជាប់ឆ្នោតដោយគ្មានបេក្ខជនប្រឆាំងពិតប្រាកដពួកគេខ្លះបានស្លាប់យ៉ាងអាតកំបាំងខ្លះជាប់គុកនិងខ្លះទៀតនិរទេសខ្លួនទៅក្រៅប្រទេសចំពោះមេរៀនដែលអាចផ្តល់ប្រយោជន៍ដល់ប្រទេសផ្សេងទៀតវិញត្រូវបានទីភ្នាក់ងារសារព័ត៌មាន TAS ចុះផ្សាយដោយដកស្រង់សម្ដីរបស់អ្នកវិភាគថា ប្រធានតៃរុស៊ីលោកពូទីនលើកស្ទួយកម្រិតជីវភាពប្រជាជនស្ដារឡើងវិញនៅប្រតិកម្មនឹងការធូរចុះយ៉ាងខ្លាំងនៃការទទួលទានគ្រឿងស្រវឹងចេញដាមសុខភាពសារ៉ាត់សំណួរចុងក្រោយបណ្ដ័យក៏សំខាន់ដែរយើងនិយាយច្រើនហើយពីឆាកនយោបាយរបស់លោកពូទីនក៏បណ្ដ័យនៅក្រៅឆាកវិញតើលោកពូទីនជាមនុស្សរបៀបម៉េចយល់នៅយ៉ាងម៉េចហើយមានទំនិញតំណងជាមួយនឹងគ្រួសាររបស់គាត់យ៉ាងម៉េច សេចក្តីសំណួរនេះគឺសំខាន់មែនទែនទីភ្នាក់ងារសារព័ត៌មាន OT បានចេញផ្សាយថាលោកពូទីនជាមនុស្សចូលចិត្តលេងកីឡាដោយជិះស្គីស្ទុះត្រៃយូដូបោកចម្បပ်និងការ៉ាតេដូជាដើមក៏ប៉ុន្តែទីភ្នាក់ងារសារព័ត៌មានមួយនេះមិនបាននិយាយទាល់តែសោះអំពីជីវិតគ្រួសាររបស់លោកពូទីនក៏ប៉ុន្តែ Business Insider បានចេញផ្សាយកាលពីឆ្នាំ2023ថា ប្រធានតបយុរុស៊ីលោក Vladimir Putin មានភាពសម្ងាត់អំពីជីវិតផ្ទាល់ខ្លួនរបស់លោកលោកប្រឹងប្រែងយ៉ាងខ្លាំងដើម្បីតុបស្កាត់ប្រព័ន្ធផ្សព្វផ្សាយនិងពិភពលោកធ្វើយ៉ាងណាក៏ឲ្យដឹងច្បាស់ពីជីវិតគ្រួសាររបស់លោក ទីប្រាគិសាស្ត្រព័ត៌មានមួយនេះបានចែងផ្សាយថាលោកពូទីនកម្ររទទួលស្គាល់កូនរបស់លោកជាសាធរណះបើទោះបីជាប្រព័ន្ធផ្សព្វផ្សាយរាយការណ៍អំពីកូនស្រីពីរនាក់ដែលលោកធ្លាប់មានទំនាក់ទំនងស្នេហាជាមួយនឹងអតីតប្រពន្ធរបស់លោកក៏ដោយរបាយការណ៍បញ្ថែមតទៅទងទៅនឹងពីកជាចាមអារ៉ាម២រឿងអំពីពីពីរបស់លោកពូទីនដល់ទៅ២លើកផ្សេងទៀតដែលគេជោះផ្សាយថាលោកអាចមានកូនច្រើនជាងពីរនាក់នេះសក្តានុពលផ្សេងផ្សេងពីអ្នកសេដ្ឋកិច្ចនិងអ្នកជំនាញបានប៉ាន់ប្រមាណថាលោកពូទីន មីត្របសម្បត្តិសរុបគឺមានចន្លោះពី70ពាន់លានទៅ200ពាន់លានដុល្លារអាណូសូធានេះបាទតាមការចិញ្ចផ្សាយរបស់ទីប្រឹក្សាព័ត៌មាន Fox Business កាលពីខែគຸមខឆ្នាំ2024គេបានចិញ្ចផ្សាយអំពីទ្រព្យសម្បត្តិនៅក្រៅប្រទេសដែលមានទាំងចំណោមក្នុងធនធានកីបផ្សេងៗនិងអាច onat ទ្រព្យផ្សេងៗប្រភពបានបញ្ទោះថាទ្រព្យសម្បត្តិរបស់លោកពូទីនរួមបញ្ចូលទាំងບັນដាវិមាននានាយុនហោ ឧត្តមពេកជារដ្ឋយន្តប្រណិតប្រណិតរបស់លោកជាចរានគ្រឿងជាដាមហើយគេបានប្រៀបធៀបទ្រព្យសម្បត្តិរបស់លោក Vladimir Putin មានប្រហាក់ប្រហែលនឹងលោក Elon Musk ដែលជាមហាស្ថិលលំដាប់ពិភពលោកក៏ប៉ុន្តែទីប្រាក់ងារសារព័ត៌មានសំខាន់សំខាន់របស់រុស្ស៊ីដែលមានដូចជា TASS អធិជាដាមពំផ្ដាយជាងខ្សែតសេដ្ឋសអំពីជីវិតក្រសាសក៏ដូចជាភាពហ៊ឺហារបស់លោក Putin នេះអរគុណសារ៉ាត់ខ្ញុំសូមបត់បញ្ចប់វគ្គសនតនីយ៍តែប៉ុណ្ណេះជួបគ្នានៅឱកាសក្រោយអរគុណសធាប លោកនាយនេសទីទីគោរពកម្មវិធីអប្សរាទូរណៃបានឈានមកដល់ទីបញ្ចប់នៅពេលនេះខ្ញុំរុសធាអ្នកដឹកនាំកម្មវិធីនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា